សួស្តីបងប្អូនឥឡូវយើងបន្តមកទៀតដល់លំហាត់លេខ8នៅក្នុងមេរៀនប្រូបាសម្រាប់បងប្អូនថ្នាក់ទី9អញ្ចឹងលំហាត់នេះងាយទេលំហាត់នេះធ្វើតែមួយផ្លេតចប់ហើយបងប្អូនអានប៉ុន្តែត្រូវចេះរូបមន្តវាចេះក្បួនវាដែរណាដឹងរឿងអញ្ចឹងបើអ្នកដែលមិនដឹងរឿងចេញមកលំហាត់បែបហ្នឹងអានវិធានលំហាត់មកធ្វើអត់ចេញទេគឺមើលទៅជាលំហាត់ដែលពិបាកបំផុតលំហាត់ងាយទៅជាពិបាកបំផុតដោយសារអីគេដោយសារយើងអត់ដឹងរឿងពីព្រឹត្តិការណ៍បំពេញគ្នាអូនអត់ដែលរៀនរឿងព្រឹត្តិការណ៍បំពេញគ្នាអញ្ចឹងលំហាត់នេះវាតាក់ទងទៅនឹងព្រឹត្តិការណ៍បំពេញគ្នាបងប្អូនអានអញ្ចឹងទីអត់យល់ថាអ្វីទៅព្រឹត្តិការណ៍បំពេញគ្នាអ្នកអត់ដែលដឹងគឺអត់ក្នុងថង់មួយដែលមានតែឃ្លីពណ៌សអូនក្នុងថង់មួយដែលមានតែឃ្លីពណ៌សនិងខ្មៅមានន័យថាមានតែពណ៌សនិងពណ៌ខ្មៅទេឃ្លីមានតែពីរមុខទេនេះឧបមាថាថង់មានឃ្លីតែពីរមុខឃ្លីពណ៌សនិងពណ៌ខ្មៅប៉ុន្តែឃ្លីពណ៌សនឹងអត់ដឹងប្រមាណគ្រាប់ឃ្លីពណ៌ខ្មៅក៏មិនដឹងប្រមាណគ្រាប់ដែរមានតែឃ្លីពណ៌សនិងឃ្លីពណ៌ខ្មៅថង់មានពីរផ្នែកអញ្ចឹងមានន័យថាព្រឹត្តិការណ៍មានពីរវិញ្ញាសាចាប់ឃ្លីនៅក្នុងថង់វិញ្ញាសាដែលចាប់ឃ្លីនៅក្នុងថង់គឺព្រឹត្តិការណ៍មានពីរគឺព្រឹត្តិការណ៍ដែលចាប់បានឃ្លីខ្មៅហើយនិងព្រឹត្តិការណ៍ដែលចាប់បានឃ្លីសមានតែពីរហ្នឹងឯងបើព្រឹត្តិការណ៍មានពីរអញ្ចឹងប្រូបាបនៃព្រឹត្តិការណ៍ទាំងពីរហ្នឹងប្រូបាបនៃព្រឹត្តិការណ៍ដែលចាប់បានឃ្លីសនិងប្រូបាបដែលចាប់បានឃ្លីខ្មៅហ្នឹងបូកចូលគ្នាគឺស្មើមួយអញ្ចឹងប្រូបាបនៃព្រឹត្តិការណ៍ទាំងពីរហ្នឹងគេហៅថាព្រឹត្តិការណ៍បំពេញគ្នាអូនយល់ទេព្រឹត្តិការណ៍បំពេញគ្នាឧទាហរណ៍លោកគ្រូនិយាយរឿងកាក់ឲ្យមើលចុះកាក់ដោះមកឧទាហរណ៍រឿងកាក់បន្តិចអូនកាក់វាមានមុខ A ហើយនឹង B កាក់វាមានមុខ2ណាករណីអាចបើថានិយាយរឿងបោះម្ដងករណីបោះមួយដងកាក់បោះមួយដងចំពោះកាក់ហ្នឹងមានមុខ A និង B ករណីអាចវាមាន2ករណីអាចណាករណីអាចមាន2ករណីព្រោះបោះម្ដងបោះទៅអូនបោះម្ដងឯងប៉ុន្តែអូនបោះឡើងលើមកធ្លាក់មកវិញអូនគិតថាអាចចេញអីគេអាចចេញមុខ A ចុះអ្នកខ្លះគេគិតថាអាចចេញមុខ B ប្រកាសជាអាចអញ្ចឹងករណីអាចវាមាន2វាមានអាច A ផងវាមានអាច A B ផងវាអាចមាន2ករណីអាចអញ្ចឹងខ្ញុំចង់រកប្រូបាបនៃព្រឹត្តិការណ៍ចេញមុខ A ប្រូបាបនៃព្រឹត្តិការណ៍ចេញមុខ A ករណីស្របដែលចេញមុខ A ពេលធ្លាក់មកវិញករណីស្របវាមាន1អញ្ចឹងប្រូបាបវាស្មើ1ភាគ2អូណាប្រូបាបដែលចេញមុខ A គឺស្មើ1ភាគ2ដោយសារអីគេដោយសារករណីស្របដែលចេញមុខ A នឹងវាមាន1ដូចគ្នាដែរប្រូបាបដែលចេញមុខ B រកប្រូបាបដែលចេញមុខ B គឺស្មើអីគេគឺស្មើ1ភាគ2ដែរព្រោះអីករណីស្របដែលចេញមុខ B គឺមានតែ1ទេអក្សរ B មាន1អញ្ចឹងវាមាន1អានេះភាគបាយវា2នេះដោយសារករណីអាចវា2អញ្ចឹងអូនណាក្នុងវិញ្ញាសាបោះកាក់លោកគ្រូសួរថាបងអូនសួរទៅបងអូនឆ្លើយប្រាប់លោកគ្រូមកថាតើវិញ្ញាសាបោះកាក់ហ្នឹងព្រឹត្តិការណ៍មានប៉ុន្មានព្រឹត្តិការណ៍ចេញអីខ្លះអូនប្រកាសជាឆ្លើយថាមានព្រឹត្តិការណ៍ចេញមុខ A ហើយនឹងព្រឹត្តិការណ៍ចេញមុខ B អញ្ចឹងវាមានព្រឹត្តិការណ៍តែ2ហ្នឹងឯងណោះវាមានព្រឹត្តិការណ៍តែ2អញ្ចឹងយើងធ្វើផលបូកប្រូបាបនៃព្រឹត្តិការណ៍ទាំង2ហ្នឹងមើលអូនបូកប្រូបាបនៃព្រឹត្តិការណ៍ទាំង2ព្រឹត្តិការណ៍ A បូកនឹងប្រូបាបព្រឹត្តិការណ៍ B អញ្ចឹងស្មើប្រមាណនេះมันស្មើព្រឹត្តិការណ៍ A มัน1ភាគ2ចុះបូកនេះសញ្ញាបូកព្រឹត្តិការណ៍ B มัน1ភាគ2ដែរអញ្ចឹង1ភាគ2បូក1ភាគ2បានប៉ុន្មានអូន1ភាគ2បូក1ភាគ2ភាគបែកដូចគ្នាយើងបូកតែភាគយក1បូក1បាន2 2ភាគ2បាន1អញ្ចឹងអាលេខ1ហ្នឹងហើយគឺជាតម្លៃ full នៃប្រូបាបហើយគឺជាតម្លៃពេញរបស់ប្រូបាបណាប្រូបាបទាំងពីរហ្នឹងបូកចូលគ្នាស្មើ1គឺពេញហើយគឺ full 100% ហើយពេញមិនអូនពេញមិនចង់និយាយថាឥឡូវបើយើងលេងល្បែងភ្នាល់អូនបោះកាក់ឡើងលើធ្លាក់មកវិញមិនតាន់ធ្លាក់ចុះឥឡូវលោកគ្រូចាក់ណាល្បែងភ្នាល់លោកគ្រូចាក់ A ផង B ផងចាក់ទាំង A ចាក់ទាំង B អញ្ចឹងធ្លាក់មកវិញចេញមុខណាក៏ត្រូវចេញមុខណាក៏ត្រូវតើលោកគ្រូចាក់មុខ A មុខ B អញ្ចឹងមានន័យថាប្រាថ្នាបំណងប្រាថ្នារបស់លោកគ្រូចង់បានឲ្យចេញមុខ A ផងចេញមុខ B ផងចេញមុខ A ឬក៏ចេញមុខ B អញ្ចឹងបំណងប្រាថ្នាលោកគ្រូចាក់ដល់2នោះអញ្ចឹងករណីស្របមាន2អញ្ចឹងករណីអាចក៏មាន2អញ្ចឹងរកប្រូបាបវាយក2លើ2អញ្ចឹងវា full ហើយអញ្ចឹង1អញ្ចឹងគឺត្រឹមត្រូវអញ្ចឹង full តម្លៃពេញរបស់ប្រូបាបគឺ1ណាតម្លៃពេញរបស់ប្រូបាបគឺ1អញ្ចឹងប្រូបាបនៃព្រឹត្តិការណ៍ទាំងពីរបូកចូលគ្នាគឺស្មើ1អូនព្រឹត្តិការណ៍មាន2មានតែមុខ A ហើយនិង B បើសិនណាលោកគ្រូបាននិយាយបើសិនកាក់នោះវាមានមុខ C ទៀត
កណមានមុខ C មុខ C វាមានមុខ C ទៀតមាន3មុខមកថាមាន3មុខអញ្ចឹងករណីអាចវាមាន3ធ្លាក់មកវិញមាន3អញ្ចឹង probab យើងមានព្រឹត្តិការណ៍3មាន C មួយទៀតអញ្ចឹងទាំង A ទាំង B ទាំង C បូកចូលគ្នាគឺ1ណា full របស់វាអូនអញ្ចឹងយល់អាហ្នឹងណាយល់ probab នឹងព្រឹត្តិការណ៍ពេញគ្នាអញ្ចឹងដូចគ្នាដែរលោកគ្រូបញ្ជាក់មកក្នុងថង់វិញថង់មានតែឃ្លីពណ៌សនិងឃ្លីពណ៌ខ្មៅអញ្ចឹង probab នៃព្រឹត្តិការណ៍ឃ្លីសនិង probab នៃព្រឹត្តិការណ៍ឃ្លីពណ៌ខ្មៅបូកចូលគ្នាគឺស្មើ1ហើយអញ្ចឹងបងអូនចេញបាត់ដឹងរឿងឡើយហ្នឹងចេញបាត់អញ្ចឹងគេឲ្យរក probab អញ្ចឹងលំហាត់ហ្នឹងលោកគ្រូនិយាយហាក់បីដូចជាច្រើនប៉ុន្តែលោកគ្រូនិយាយបញ្យល់ឲ្យបងអូនយល់ពីរឿងព្រឹត្តិការណ៍បំពេញគ្នាអញ្ចឹងដល់ពេលធ្វើចម្លើយ probab អូនធ្វើអត់បាន3នាទីទេចម្លើយវាអូនធ្វើ plate ហើយឲ្យដឹងអាព្រឹត្តិការណ៍បំពេញគ្នាអញ្ចឹងអូនដាក់ថាម៉េចអូនដាក់ថាចម្លើយអូនបាំងចម្លើយអូនដាក់ថាម៉េចដាក់ថារក probab សរសេរតាមហ្នឹងអូនរក probab ដែលចាប់បានឃ្លីពណ៌សអូនណា probab ដែលចាប់បានឃ្លីពណ៌សដោយដឹងថាគេដឹងថានេះ probab ឃ្លីពណ៌ខ្មៅយើងដាក់ថាតាម probab បំពេញគ្នាមកតាម probab ឃ្លីសបូក probab ឃ្លីខ្មៅអូនត្រូវយល់លំហាត់ហ្នឹងប្រធានលំហាត់គេបញ្ជាក់ថាមានតែឃ្លីពណ៌សនិងឃ្លីពណ៌ខ្មៅអញ្ចឹង probab 2ហ្នឹង probab ឃ្លីស probab ឃ្លីខ្មៅហ្នឹងបូកចូលគ្នាគឺស្មើ1បើសិនជាមានឃ្លីមួយពណ៌ទៀតមានឃ្លីលឿងបើមានលឿងទៀតអញ្ចឹង probab ឃ្លីសបូក probab ឃ្លីខ្មៅបូក probab ឃ្លីលឿងទៅ1មិនមែនយកតែសបូកខ្មៅចេញ1ទេអូនណាអាហ្នឹងអត់ full អត់តាន់ full អត់តាន់ពេញទេដល់ពេលលឿងទៀតអាហ្នឹងបាន1អូនណាមាន3ព្រឹត្តិការណ៍អញ្ចឹងវិញ្ញាសាហ្នឹងបើមាន2ព្រឹត្តិការណ៍យកតែ2ព្រឹត្តិការណ៍ហ្នឹងបូកចូលនេះគឺ1ហើយលទ្ធផល1អាហ្នឹងអូនចាំអញ្ចឹងគឺ1ហើយដោយពេលខ្មៅ probab នៃឃ្លីពណ៌ខ្មៅដោយពេលខ្មៅស្មើប៉ុន្មានអូនពេលខ្មៅស្មើនឹង2/5អញ្ចឹងជំនួសចូលផ្លុកណានោះឬយើងបានពេលសបូក2/5ស្មើនឹង1បោះ2/5អង្គទី2អូនអញ្ចឹងពេលសស្មើ1ដក2/5អូនធ្វើផលដកឲ្យលោកគ្រូតិចមកដកមកប្រហែលតម្រូវភាគបាយអូនចេះដកតម្រូវភាគបាយនេះភាគបាយវា1អញ្ចឹងគុណ5បាន5/5 ដក2/5សល់3/5អញ្ចឹងចម្លើយវាដូច្នេះចប់ហើយងាយបំផុតលំហាត់នេះដូច្នេះ probab ដែលចាប់បាននេះគេអូនចាប់បានឃ្លីសគឺអីគឺ3/5ចប់បាទងាយបំផុតអញ្ចឹងថ្ងៃនេះបងអូនបានដឹងបានយល់ពីព្រឹត្តិការណ៍បំពេញគ្នាបងអូនស្គាល់ព្រឹត្តិការណ៍បំពេញគ្នាហ្នឹងហើយលោកគ្រូសង្ឃឹមថាបងអូនយល់លោកគ្រូនិយាយប៉ុន្មានដងហើយអញ្ចឹងលោកគ្រូបញ្ជាក់ម្ដងទៀតនៅក្នុងវិញ្ញាសាមួយមានព្រឹត្តិការណ៍ប្រមាណគឺផលបូកព្រឹត្តិការណ៍ទាំងប្រមាណហ្នឹងបូកចូលគ្នាគឺស្មើ1គឺវា full អាហ្នឹងគេហៅថាព្រឹត្តិការណ៍បំពេញគ្នាឧទាហរណ៍ចំពោះគ្រាប់ឡុកឡាក់វាមាន6លេខអញ្ចឹងព្រឹត្តិការណ៍ចេញមាន6មានព្រឹត្តិការណ៍ចេញលេខ1មានព្រឹត្តិការណ៍ចេញលេខ2ព្រឹត្តិការណ៍ចេញលេខ3ព្រឹត្តិការណ៍ចេញលេខ4ព្រឹត្តិការណ៍ចេញលេខ5និងព្រឹត្តិការណ៍ចេញលេខ6អញ្ចឹងធ្វើផលបូក probab នៃព្រឹត្តិការណ៍មួយហ្នឹងធ្វើផលបូក probab ចេញលេខ1មកបូកជាមួយនឹង probab ចេញលេខ2បូក probab ចេញលេខ3បូក probab ចេញលេខ4រហូតដល់បូក probab ចេញលេខ6បូកចូលគ្នាគឺ1គឺ full គឺពេញណាអាហ្នឹងគេហៅថា probab ព្រឹត្តិការណ៍បំពេញគ្នាបងអូនយល់អញ្ចឹងណាអូខេអញ្ចឹងមានតែប៉ុណ្្នឹងណាលោកគ្រូសង្ឃឹមថាបងអូននឹងយល់ហើយនឹងចេះរូបមន្តនេះមួយគឺហៅថា probab នៃព្រឹត្តិការណ៍ពេញគ្នាបានយល់ប៉ុណ្ណឹងអូខេចឹងប៉ុណ្ណឹងចុះណាជួបគ្នានៅវីដេអូក្រោយជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នាអូខេ